លោកលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៃថ្ងៃនេះសំលងអ្នកបើកទៅព្រះគម្ពីរវិវរណៈចំពោះ14ខ1ដល់ខ5មនុស្សយើងគ្រប់រូបបានបើប្រសិនជាបានទទួលក្តីសង្គ្រោះរួចពីបាបមែនយើងបានរួចតែសាព្រះគុណរបស់ព្រះជាម្ចាស់តាមរយៈព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតាមយ៉ាងបំណងលឺលោកនេះនៃចំពោះប្រណីតព្រះជាម្ចាស់មនុស្សលោកគ្រប់រូបសត្វវិជិជនមានបាបទាំងអស់ ហើយบาបធំជាងគេបង្អស់គឺบาបមិនស្គាល់ព្រះយេស៊ូវគ្រីស្ទជាអង្គសង្គ្រោះបាលูกនេះមិនជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទព្រះជាម្ចាស់រាប់លោកអ្នកថាជាមនុស្សមានบาបហើយបាលูกនេះជឿព្រះអង្គឲ្យបានពិតប្រកបវិញលูกនេះក្លាយទៅជាកូនរបស់ព្រះអង្គព្រះគុណព្រះអង្គផ្ដល់អភ័យឯកសិទ្ធចំពោះលោកនេះឲ្យបានទទួលឋានៈជាកូនរបស់ទ្រង់ក្នុងនាមលោកនេះជាកូនទ្រង់ព្រះអម្ចាស់យេស៊ូវគ្រីស្ទមានភារៈថែរក្សា​លោកនេះ ពេលលោកអ្នករសនៅບັນដាអាសានលឺផែនដីយ៉ាងនេះព្រះអង្គផ្ដល់ក្តីសង្គ្រោះព្រះរិះសាលោកអ្នកឲ្យនៅតែបានទទួលសេចក្តីសង្គ្រោះរួចហើយព្រះអង្គសង្គ្រោះលោកអ្នកឲ្យរួចពីការជំនុំជម្រះពេលត្រងយាងមកលឺក្រុមជំនុំរបស់ត្រងឲ្យផុតពីផែនដីដើម្បីបញ្ជាក់សេចក្តីក្នុងមេរៀនរបស់យើងសូមលោកអ្នកបងប្អូនចាំចិត្តចូលចំពោះព្រះជាម្ចាស់តាមរយៈលោកគ្រូពងវីរកុងផនឆុន ក្នុងពី្វីមានចំពូក14ពីខ1ដល់ខ5នៅក្នុងចំពូក14មានកើតហេតុការជាច្រើនបែបយ៉ាងថែមទៀតពិសេសក្នុងក្រៀវវេទនីយ៉ាងធំឈានចិត្តមកដល់ទីបញ្ចប់ហេតុការទាំងនោះជាព្រឹត្តិការកាលឡើងចន្លោះព្រឹត្តិការពីរផ្សេងទៀតនៅក្នុងចំពូក14យើងឃើញប្រសម្ជ័យស៊ូគ្រីសជាកូនជាមនៃព្រះគង្គនៅលើភ្នំស៊ីយ៉ូនយើងលើកការប្រកាសតំណែងល្អដល់នៅអอกาสជានិច្ច មានការប្រកាសសា ල් ក្រមស្ដីពីកិច្ចជំនុំជម្រះដល់ទីក្រុងបាប៊ីឡូននិងដល់ជននិន្នជនទាំងឡាយណាព្រមស័ករូបទីសមគលរបស់សត្វសាហាវនៅលើដងខ្លួនម្តែប៉ុណ្ណោះយើងលើបត់ចម្រៀងសរសើររបស់ពួកជនដែលបានបូជាជីវិតក្នុងព្រះអម្ចាស់លើពីនោះទៀតចំពុក14ពរនីយ២ទតិយភិបខ្លះៗនៃមហាសង្គ្រាមលោកចុងក្រោយបងអោះហៅថាមហាសង្គ្រាមអមាកេដូន ជំពូក14លាតត្រដាងឲ្យយើងឃើញពីផ្ទៃរូបភាព1ក្នុងនោះមានព្រឹត្តិការ7កើតឡើងដាច់ដាច់គ្នាជាបន្តបន្ទាប់ហើយកើតតែនោះកើតឡើងនៅក្នុងសកម្មភាពរបស់ទួសម្ដែងទី6ហើយនឹងទួសម្ដែងទី7ហើយទួសម្ដែងទី7នោះទៀតសត្វត្រូវជាសត្វសាហាវពីររូបសត្វសាហាវទាំងពីររូបនោះ សត្វតែជាជនទទឹងព្រះគ្រីស្ទមួយជាជនវីយប្រអម្ជ័យសុគ្រីស្ទដោយទទឹងមួយទៀតវីយប្រអម្ជ័យសុគ្រីស្ទដោយប្រើសកម្មភាពស្របយើងមិនអាចធ្វើការបែងចែកបុគ្គលទាំងពីរនេះឲ្យដាច់ពីគ្នាបានទេ tweib តបិតបុគ្គលទាំងពីររូបនេះជាមនុស្សពីរនាក់ដាច់ដោយឡែកពីគ្នាកិច្ចការរបស់បុគ្គលទាំងពីររូបជាកិច្ចការតែមួយ ចិត្តគំនិតក៏តែមួយអតិសនៈវិស័យនិងផែនការនៅក្នុងជីវិតរបស់បុគ្គលទាំងពីរអ្នកក៏មានតែមួយដូចគ្នាដែរវត្ថុបំណងធំបងអស់របស់បុគ្គលពីររូបនោះគឺធ្វើសកាមភិបគ្រប់បែបយ៉ាងទាំងតឹងទាំងស្របដើម្បីប្រឆាំងនិងប្រអមអាចយេស៊ូគ្រីស្ទហេតុការនេះកើតឡើងតាមណាលទូអង្គទី7ដើម្បីបញ្ជាក់ថាហេតុការក្នុងកម្មព្រះកម្ពីវិរណៈកើតឡើងមិនមែនដោយច ිබ ុកចបល ទို့វិវិញហេតុការទាំងនោះកើតឡើងដោយតកនុឡោមសំហេតសំផលតាមលំដាប់ពេលវេលាក៏ដូចជាកើតឡើងដោយទៀងទាត់ជាទីបំផុតប្រយោគទីនៅក្នុងជំពូក14យើងត្រូវស្រួយការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើសកម្មភាពរបស់ទូសម្ដែងខ្លះៗដើម្បីឲ្យយើងយល់ស្ថានភាពទូទៅជុំវិញព្រឹត្តិការដែលបានកើតឡើងក្នុងជំពូក12និងជំពូក13 ដោយឃើញស្រាប់រួចមកហើយព្រឹត្តិការណ៍ការឡើងក្នុងគ្រាវេទនីដ៏ធំជាព្រឹត្តិការណ៍ខ្មៅងងឹតខ្លាំងជាងគេបង្អស់នៅក្នុងប្រវត្តិសាស្ត្ររបស់សង្គមលោកចាប់តាំងពីមានមនុស្សលោករស់នៅលើផែនដីមធយុលនិងអមឡុងពេលនោះសកម្មភាពទាំងបាមាណុះកើតឡើងយ៉ាងចម្រុះចម្របលយ៉ាងវេទនីគ្មានណាស្ដាប់ណណាពាក្យចាស់តែប៉ុលថាណណាក៏អះអាងថាខ្លួនជាធំមឹកដែរតើនៅនោះកើតឡើងយ៉ាងដូច្នោះនៅពេលសង្គមលោកឆ្លងកាត់គ្រាវេទនីយ៉ាងធំ គ្រីវេទនីយ៉ាងធំនោះជាពិធីបុណ្យដ៏មហោឡារឹកនៅឋានរុគតកតងនឹងការវេទនីដ៏ខ្លាំងនោះយើងសួរថាធ្វើដូចម្ដេចទើបរីករបស់ព្រះជេមចាស់អាចឆ្លងផុតវិលដ៏សែនវេទនីនោះបានប្រជាពុរដ្ឋសកលលោកសម័យនោះនាំគ្នាចាត់ទុករីកព្រះជេមចាស់ថាជាសត្រូវរបស់ខ្លួនតរីករបស់ព្រះអង្គអាចទប់ទល់នឹងកម្លាំងមនុស្សអក្រក់ទាំងនោះដោយម្ដេចបាន ចំណម្លើយនៃសម្នួរទាំងពីរនេះមានរៀបរាប់នៅក្នុងចម្ពូក14ព្រះអម្ចាស់យេស៊ូគ្រីស្ទជាអ្នកកងវិលដ៏ល្អបានបោះត្រាលើថ្ងាស់រីសរបស់ព្រះអង្គចំនួន144,000នាក់មុនព្រះអង្គឡើងសក្តិវេទនីជាកិច្ចជំនុំជម្រះឲ្យមកលុកលុយសកលលោកទាំងមូលពេលនេះយើងឃើញមានមនុស្ស144,000នាក់ឈរជាមួយនឹងព្រះអម្ចាស់យេស៊ូគ្រីស្ទដែលត្រូវជាកូនជាមនៃព្រះ ចំនួននោះមិនមែន143,999នាក់ទេពូលគឺមានចំនួនគ្រប់144,000នាក់ដូចមុនឆ្លងកាត់ក្រីវេទនីអ្នកគងវិលជាមដល់អໍគ្វៀលជាមិនឲ្យបាត់បង់សូម្បីមួយក្បាលក៏មិនបាត់បង់ផងប្រងផ្ដល់ក្តីសង្គ្រោះដល់គូនជាមរួយហើយប្រងបោះត្រាលើថ្ងចុងក្រោយបងអោះប្រងរក្សាគូនជាមគ្រប់គ្រគ្រប់រូបរបស់ប្រងមិនឲ្យបាត់បង់សូម្បីមួយអ្នកក៏មិនបាត់បង់ដែរ ព្រមអម្ចាស់យេស៊ូគ្រីបិទជាអ្នកគងវិលជាមដល់ល្អប្រកបមែនបានជាព្រះអង្គមានលទ្ធភាពអាយរិសាហ្វូងជាមរបត់ត្រង់បានមិនឲ្យមានរខិតមួយមនុស្ស144ពាន់អ្នកជាពួកបរិស័ទរបស់ព្រះប្រជាម្ចាស់ផ្សេងពីពួកបរិស័ទរស់នៅក្នុងពេលក្រុមជំនុំរបស់ព្រះអម្ចាស់យេស៊ូមានលើលោកអ្នកគងវិលជាមដល់ល្អរិសាពួកបរិស័ទទាំងនោះឲ្យលោកមានលទ្ធភាពអាចរស់នៅឆ្លងការគ្រីវេទនី រូបភាពស្ដីពីអ្នកគង្គវៀលដ៏ល្អរក្សាវងជាមរបស់ទ្រង់លៀត្រដាងនៅក្នុងចិពုပ်14ដែលយើងកំពុងធ្វើការសិក្សានេះកូនជាមនៃព្រះរក្សារិះរបស់ទ្រង់ចំណាយអាស័តសាហាវ២រូបមើលពីសម្បកក្រៅដំណងដោយជាសັດជាមតែពីលហាមត់ឡើងអូលសតតែពីប្រមាថបុគ្គលទាំង២រូបនោះមើលទៅដោយជាជាមតែប្រើសម្ដីសាហាវដោយស័ព្ទនី ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទទ្រង់ខ្វ iel ហ្វូមជាមរបត់ទ្រង់មិនឲ្យបាត់បង់សម្បីម្នាក់ក៏មិនបាត់ផងព្រះអម្ចាស់យេស៊ូវគ្រីស្ទទ្រង់ជាអ្នកសម្្រាច់ឲ្យអ្វីៗទាំងអស់ត្រូវកើតឡើងដោយសារព្រះអង្គជាអ្នកសម្្រាច់លើអ្វីៗទាំងអស់ព្រះអង្គធ្វើការជំនុំជម្រះទីក្រុងបាប៊ីឡូនទាំងវិស័យនយោបាយទាំងវិស័យពាណិជ្ជកម្មនិងវិស័យសាសនាហេតុការណ៍នោះកើតឡើងនៅចុងគ្រិវេទន ೀಯ យ៉ាងធំមិនតែប៉ុណ្ណោះសត្វសាហាវទាំងពីររូបព្រមទាំងជំនាញជនដែលបានដើរតាមសត្វទាំងពីរនោះ ត្រូវទទួលការចំណូមជ្រះពីព្រះអម្ចាស់យេស៊ូវគ្រីស្ទផ្ទាល់ដែរនៅពេលសកលលោកទាំងមូលឆ្លងកាត់គ្រីវេទនីយ៉ាងធំអ្នកជឿព្រះអម្ចាស់យេស៊ូវជាច្រើនលានអ្នកត្រូវគេប ਹਾ ជីវិតទោះបីត្រូវស្លាប់ក៏ដោយលោកទាំងនោះទទួលបានជ័យជំនះយ៉ាងតិចតាច់ចុងលោក John Calvin ជាបីដានៃចលនាបពតិរូបសាសនាគ្រីស្ទបានមានប្រសាសថាខ្ញុំសុកចិត្តឈ្លក់ខ្លួនជាមួយក្រុមមនុស្សមើលទៅសប្ដថ្ងៃហាក់ដូចជាអ្នកចាញ់តែចុងក្រោយបង្ហោះជាអ្នកឈ្នះប្រសើរជាងឈ្លក់ខ្លួនជាមួយក្រុមអ្នកមើលទៅដូចជាអ្នកឈ្នះសប្ដថ្ងៃតែទីបំផុតត្រូវចាញ់អស់កាលជាងវិញខ្ញុំផ្ទាល់ក៏ដូចនោះដែរ សក្កិតធ្វើជាមនុស្សអ្នកផងទាំងពួងមើលឃើញថាដូចជាជនបរាជ័យជាជាងធ្វើជាជនមានជោគជ័យសប្ដ хай តែត្រូវបរាជ័យអស់កាលជនិតនៅឋានរុកការមើលទៅដូចជាទទួលបរាជ័យក្នុងជីវិតបច្ចុប្បន្នជាសក្តិភាពនៃជាជំនះទទួលបានក្នុងព្រះគ្រីស្ទយេស៊ូព្រះគ្រីស្ទទ្រង់នឹងផ្ដល់រង្វាន់ដល់ជនណាព្រមបូជាជីវិតថ្វាយព្រះអង្គនៅក្នុងចម្ពោះ19 យាងគ្រឿងព្រះមច្ឆ័យសុគ្រិះជាកូនជាម្នីព្រះយាងត្រឡប់មកផែនដីវិញដូច្នេះសូមកលេចมือទៅទឹះខាងកើតត្បិតមានពន្លឺព្រៀងព្រៀងចិត្តរះឡើងហើយភៀបខ្មៅងងឹតកំពុងតែរសាត់បាត់ទៅហើយព្រះអធិត័យនៃសិដីសុចិរិតមានស្លាប់នៃការប្រោះឲជាកំពុងរះឡើង ឥឡូវសូមនិយាយពីអនាគតកូនជាមនិងបណ្ដាជួន144000នាក់វិវរណៈច្បុច14ខ1ខ្ញុំក្រឡេកទៅឃើញកូនជាមឈរនៅលើភ្នំស៊ីយ៉ូនហើយមានមនុស្ស144000នាក់ដែលមានព្រនាមត្រង់និងព្រនាមប្រវោបៃដាត្រង់កាត់លើថ្ងាស់គេបានឈរជាមួយដែរខ្ញុំក្រឡេកទៅឃើញ ស <Qs> <Qs> so euh ិវៈយូហានបច្ចៈបន្ថែមក្រែងលោយើងផ្លិចថាលោកបានឃើញព្រឹត្តិការទាំងបាម៉ានោះផ្ទាល់ភ្នែកកងប្រវត្តិសាស្ត្ររបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទកំពុងវល់ទៅមុខឯសាច់រឿងក្នុងភៀបយុននៃគ្រាវេទនីយ៉ាងធំកំពុងតែសំដែងយ៉ាងរស់រវើកប្រកបដោយពណ៌ធម្មជាតិយ៉ាងស្រស់បំប្រុងកូនជៀមត្រូវជាព្រះអម្ចាស់យេស៊ូគ្រីស្ទ ជាពូក5ដល់ចម្ពូក7និងចម្ពូក12ដល់13បញ្ជាក់យ៉ាងច្បាស់ពីដំណើនេះភ្នំស៊ីយ៉ូនជាភ្នំមួយស្ថិតនៅក្នុងទីក្រុងយេរូសាឡឹមយើងមិនត្រូវអះអាងថាភ្នំនេះស្ថិតនៅកល័យណាផ្សេងទៀតក្រៅពីទីក្រុងយេរូសាឡឹមនៅក្នុងប្រទេសអ៊ីស្រាអែលបានជាដាច់ខាតខ1សំដែងពីព្រឹត្តិការរំភើបកောက်កដៅនិងជាព្រឹត្តិការមហោឡារឹកពីព្រោះខនេះជាការបើកទំព័រប្រវត្តិសាស្ត្ររយៈ1000ឆ្នាំ តាមនៅលើពិភពផែនដីយើងនេះនៅក្នុងរយៈ1000ឆ្នាំព្រះអម្ចាស់យេស៊ូគ្រីស្ទគ្រប់គ្រងលោកសានដាវីសទាំងមូលដោយយកទីក្រុងយេរូសាឡិមធ្វើជារាជធានីរបស់ទ្រង់ព្រះជីមាចាស់ទ្រង់ឧទ្ទេសនាមទីក្រុងយេរូសាឡិមថាជាទីក្រុងរបស់ប្រជាមហាខ្សត្រាចក្រាធិរាជកំពីដំណុកកណ្ដាលច្បុះ2ខ6ព្រះបន្ទូលសំដែងថាអញបានតាំងស្ដេចរបស់អញឡើងហើយគឺនៅស៊ីយ៉ូនជាភ្នំបរិសុទ្ធរបស់អញបំណងប្រតិយរបស់ព្រះជីមាចាស់ ដល់ជាប្រវោបៃដាត្រង់កំណត់ឲ្យព្រះអម្ចាស់យេស៊ូគ្រីស្ទគ្រប់គ្រងលោកសុនវិសទាំងមូលដោយគង់លើបាលាំងរបស់ព្រះបាទដាវីតនេះទីក្រុងយេរូសាឡិមឯបាលាំងរបស់ព្រះអម្ចាស់យេស៊ូត្រូវស្ថិតនៅចំកំពូលភ្នំស៊ីយ៉ូនហើយមានមនុស្ស144,000នាក់មនុស្ស144,000នាក់នេះជាពពួកមនុស្សដដែលទទួលការបោះត្រាលើថ្ងាស់នៅក្នុងចិពោះ7ខ្ញុំដឹងហើយថា ការសន្និដ្ឋានបែបនេះបង្កឲ្យមានបញ្ហាខ្លះខ្លះទោះជាយ៉ាងនោះក៏ដោយមនុស្ស144,000នាក់ជាពួកបរិសុទ្ធមួយពួករសនៅឆ្លងកាត់គ្រីវេទនីយ៉ាងធំដោយជាពួកកូនចៅរបស់អេប្រឺ3រូបត្រូវឆ្លងកាត់គុកភ្លើងយ៉ាងសន្ធុសន្ធៅនៅសម័យរាជប្របាទនូប៊ូលគនេសាគ្រប់គ្រងសកលលោកដែរម្យ៉ាងទៀតសូមលោកអ្នកកត់ចំណាំឲ្យបានច្បាស់ថាកូនជាមត្រូវជាប្រសម្ពាជយេស៊ូគ្រីស្ទទรงគង់នៅលើភ្នំស៊ីយ៉ូន ហើយមានមនុស្ស144,000ណាក់ឆោអមជាមួយត្រង់ប្រអមអជាយស៊ូគ្រេសគង់នៅលើភ្នំស៊ីយូនដើម្បីថែរក្សារាជរបបត្រង់នៅក្នុងចំណោមរាជរបបត្រង់យ៉ាងច្រើនអតកេណនីមានរាជរបបត្រង់ពីក្នុងចំណោមសាហេស្អែលចំនួន144,000ណាក់លោកទាំងនោះនោះនៅឆ្លងកាត់ក្រីវេទនីយ៉ាងធំមុនឆ្លងក្រីវេទនីលោកទាំងនោះមានគ្នាទាំងអស់144,000ណាក់ លោកដល់ឆ្លងកាត់គ្រាវេទនីរួចហើយលោកទាំងអស់នោះនៅសាល144,000អ្នកដដែលអត់មានរកាត់អ្វីមួយប្រមចៃសុគ្រីអាចរ្សារីរបស់ព្រះអង្គមិនអោយបាត់បង់ម្នាក់តល់តែសោះសេចក្តីពិតខាងលើអាចយមអនុវត្តបានក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងជាកូនព្រះអង្គបច្ចុប្បន្នយើងកំពុងរស់នៅស្ថិតក្នុងកម្មការគៀបសង្កត់គ្រប់ច្រកលហោពីសំណាក់សាតាំងប៉ុន្តែទោះបីសាតាំងគៀបសង្កត់យើងយ៉ាងណាក៏ដោយ ចិត្តជំនះក្នុងព្រះអម្ចាស់យេស៊ូគ្រីស្ទបំរុងទុកជាស្រេចសម្រាប់យើងយើងត្រូវការព្រះអង្គពេលណាយើងអាចអំពាវនាវហៅព្រះអង្គពេលនោះហើយចិត្តជំនះនោះកើតមានឡើងដល់យើងនៅពេលនោះដែរចិត្តជំនះក្នុងព្រះគ្រីស្ទកំពុងតែបំរុងទុកសម្រាប់ខ្លួនព្រះអង្គគ្រប់គ្រប់រូបលោកអ្នកហើយនៅរូបខ្ញុំផ្ទាល់ត្រូវស្គាល់ព្រះអម្ចាស់យេស៊ូគ្រីស្ទឲ្យបានច្បាស់ស្ដីពីតំណើរនេះ តពជីវិតយើងមានការສະបាយរីករាយក្នុងជ័យជំនះនៃព្រះអម្ចាស់យេស៊ូវគ្រីស្ទខ្ញុំផ្ទាល់ជឿយ៉ាងប្រកបថាព្រះអម្ចាស់យេស៊ូវគ្រីស្ទជាចម្លើយតែមួយគត់សម្រាប់ជីវិតបុគ្គលម្នាក់ៗមានសំណួររៀងៗខ្លួននៅក្នុងជីវិតរស់នៅព្រះអម្ចាស់យេស៊ូវគ្រីស្ទមានបន្ទូលសន្យាថាទបីបុគ្គលណាមានបញ្ហាយ៉ាងស្មុគស្មាញបែបណាក្នុងជីវិតក៏ដោយព្រះអង្គជាចម្លើយសម្រាប់បញ្ហាទាំងនោះចម្លើយមួយក្នុងចំណោមចម្លើយទាំងឡាយទាំងពួង ព្រមមកជួយព្រះគ្រីស្ទជាចម្លើយសម្រាប់ដោះស្រាយអង្គើបាបបុគ្គលគ្រប់រូបមិនអាចដោះស្រាយអង្គើបាបរបស់ខ្លួនដោយប្រព្រឹត្តតាមវិធីណាមួយបានឡើយមនុស្សខ្លះហ៊ានសន្យាថាបើលោកអ្នកកាន់តាមច្បាប់ទម្លាប់របស់គេដោយប្រកាសណាមួយលោកអ្នកអាចដោះស្រាយបញ្ហាជីវិតលោកអ្នកផ្ទាល់ជីវិតគ្រួសារកន្លែងធ្វើការហើយនិងក្រុមជំនុំរបស់លោកអ្នកបើមានគេសន្យា យ៉ាងដូចនេះមែនសូមក៏មកជឿគេឲ្យសោះត្បិតនៅនោះកំពុងរស់នៅនៅក្នុងជីវិតបារាជ័យជាប្រកបហើយសពថ្ងៃអ្នកជឿព្រះអម្ច័យសុគ្រីសឥតត្រូវការវិធីណាមួយទើបដើជាមួយព្រះអម្ច័យសុគ្រីសបានល្អទេយើងត្រូវការព្រះគ្រីស្ទតរតែម្ដងយើងត្រូវការស្គាល់ព្រះអង្គយ៉ាងជាក់ស្ដែងជាទីបំផុតនៅក្នុងជីវិតរស់នៅរបស់យើងយើងត្រូវទូលសូមដល់ព្រះអង្គឲ្យត្រង់ទៀងនាំយើងទៅចិត្តព្រះអង្គ ដើម្បីឲ្យយើងអាចមានលទ្ធភាពរត់តាមត្រង់ទាន់ព្រះអម្ចាស់យេស៊ូគ្រីស្ទឆ្លលាញ់ลูกអ្នកណាស់តើลูกអ្នកបានទូលថ្វាយព្រះអង្គថាลูกអ្នកឆ្លលាញ់ព្រះអង្គវិញដែរឬទេបើបានទូលថ្វាយដល់ព្រះអង្គមែនតើប្រហែលថ្ងៃហើយลูกអ្នកបានពូលថាลูกអ្នកឆ្លលាញ់ត្រង់ព្រះអង្គឆ្លលាញ់យើងដូចនេះយើងត្រូវតែឆ្លលាញ់តបទៅព្រះអង្គវិញវិវរណកម្មគម្ពីរ14ខ២ដល់ខ3 រួចខ្ញុំលឺសំលេងមកពីលើមេឃដូចជាសូត្រទឹកច្រានហើយដូចផ្គរលាន់យ៉ាងខ្លាំងរីឯសំលេងដែលខ្ញុំលឺនោះក៏ដូចជាសូរស័ព្ទរបស់ពួកดนตรีដែលកំពុងតែចាប់សង្គមគេច្រៀងបត់មួយថ្មីនៅមុខបាលាំងហើយមុខទួមានជីវិតទាំងបួននឹងពួកចាស់ទុំដែរគ្មានអ្នកណាអាចនឹងរៀនបត់នោះបានទេមានតែមនុស្សមួយសែន44000នាក់ដែលត្រង់លួសពីផែនដីចេញបนาะរួចខ្ញុំលឺសំលេង លោកយូហានបញ្ជាក់បន្ថែមទៀតថាលោកបានទទួលព័រមៀនទាំងអស់នោះដោយត្រជាកលោកផ្ទាល់ភ្នែកលោកបានឃើញត្រជាកលោកបានឮតើលោកបានឃើញហើយបានឮអ្វីភ្នែកលោកបានឃើញមនុស្ស144,000នាក់ចូលរួមជ្រៀងបុតសរសើរតម្កើងព្រះម្ចាស់យេស៊ូវគ្រីស្ទក្នុងរាជ1000ឆ្នាំតើលោកអ្នកធ្លាប់ឮក្រុមជ្រៀងជ្រៀងដោយមនុស្ស144,000នាក់ដែរឬទេ ក្នុងអំឡុងពេលនោះស្ថានភាពអបលៈតាមប្រមាណនៅផែនដីបានក៏ឡងផុតទៅហើយរាជរបស់សាតាំងលែងមានលើផែនដីជាស្ថាបពចាប់ពីពេលនោះតទៅផែនដីហើយនឹងឋានសួគ៌ប្រគុំឧបករណ៍ភ្លេងដោយប្រើសំលេងដោយគ្នាពេលព្រះជាម្ចាស់គ្រប់គ្រងឋានសួគ៌យ៉ាងសុពដោយប្រហុសត្រង់ផែនដីទាំងមូលប្រព្រឹត្តទៅដោយមានសកសន្តិភាពសុវត្ថិភាពនិងវិបុលភាពជានិច្ច ហេតុការណ៍នោះកើតឡើងដល់សកលលោកទាំងមូលនៅពេលព្រះអម្ចាស់យេស៊ូគ្រីស្ទគ្រងរាជ១ពាន់ឆ្នាំហេតុការណ៍មិនប្រក្រតីតាមបាមានកើតឡើងក្នុងលោកសពថ្ងៃមានអាយុត្រឹមការកំណត់របស់យើងហេតុការអាក្រក់ទាំងឡាយទាំងពួងកើតឡើងសពថ្ងៃត្រូវឈានមកដល់ទីបញ្ចប់ពេលព្រះអម្ចាស់យេស៊ូគ្រីស្ទតាំងរាជរបស់ទ្រង់១ពាន់ឆ្នាំលើផែនដីនៅពេលនោះមានមនុស្ស១៤៤ពាន់នាក់ចូលរួមជ្រៀងចម្រៀងបົດថ្មីជាមួយពួកអ្នករស់នៅឋានសួគ៌ រួយខ្ញុំលឺសំឡេងមកពីលឺមីករីឯសំឡេងដែលខ្ញុំលឺនោះក៏ដូចជាសូរស័ព្ទរបស់ពួកดนตรีដែលកំពុងតែចាប់សង្គមកំពុងតែមនុស្ស144,000នាក់ជិះសិសើរដំកើងព្រះអង្គនៅផែនដីព្រះជាម្ចាស់បង្គាប់ឲ្យអ្នកប្រគំសង្គមលេងភ្លេងពិធានសូមកដើម្បីបន្តសំឡេងរបស់ក្រុមចម្រៀងចំនួន144,000នាក់ឆោនៅលើកំពូលភ្នំស៊ីយ៉ូនក្រុមចម្រៀងឆោនៅឆ្ងាយពីកន្លែងប្រគំดนตรี ហើយក្រុមទាំងពីរអាចច្រៀងឆ្លៅឆ្លងគ្នាទៅវិញទៅមកយ៉ាងពីរោះរន្ធំខ្ញុំមានចិត្តរំភើបខ្លាំងណាស់ដោយបានឃើញទិដ្ឋភាពមួយដ៏ល្អមិនដែលមានតលទៅសោះក្នុងមួយជីវិតរសនៅលើផែនដីបទភ្លេងសរសើរព្រះជាម្ចាស់នៅឋានសួគ៌មានទំនុកយ៉ាងពីរោះរន្ធំអិតអាចរោគភ្លេងណាធ្វើការប្រៀបផ្ទឹមបានតលទៅសោះមានតែមនុស្សមួយ44000នាក់ ដែលទรงលួសពីផែនដីចេញបំណោះនៅក្នុងចំណោមមនុស្សលោកគ្មានបុគ្គលណាម្នាក់អាចច្រៀងចម្រៀងសរសើរព្រះជាម្ចាស់ហើយមាននៃខ្លឹមសារនៅក្នុងជីវិតដូចជនដែលព្រះជាម្ចាស់ទ្រង់បានទិញដោយព្រះលោហិតរបស់ទ្រង់ចំណុចនេះខ្ញុំចង់ឲ្យលោកអ្នកមានទួលនេតិជាអ្នកនាំមុខបົດចម្រៀងក្នុងពេលមានការជួបជុំណាមួយរបស់ពួកមហាជនត្រូវធ្វើការប្រុងប្រយ័ត្ននៅក្នុងការជួបជុំមហាជនដែលមានអ្នកជួរផងអ្នកមន្តជួរផងចូលរួម អ្នកនាំមុខចម្រៀងមិនត្រូវបង្ខំឲ្យអ្នកមិនជឿជ្រៀងសរសើរតម្កើងព្រះអម្ចាស់ព្រះយេស៊ូជាដាច់ខាតអ្នកនាំមុខចម្រៀងត្រូវពូលឲ្យបានច្បាស់ជំរាបដល់សាធារណជនថាជំពោះអ្នកដែលបានទទួលជឿព្រះអម្ចាស់យេស៊ូគ្រីហើយត្រូវជ្រៀងសរសើរតម្កើងព្រះអង្គដោយអស់ពីចិត្តអស់ពីកម្លាំងអស់ពីពលឹងរបស់ខ្លួនចំណែកអ្នកមិនតន់ជឿវិញសូមឲ្យស្ដាប់ រ so ួយហ well ើយពិចារណាគ្លឹមសាសបទចម្រៀងនោះក្រែងលោកមានចិត្តចង់ត뚜ជឿព្រះអម្ច័យយេស៊ូគ្រីស្ទរហូតមានលទ្ធភាពអាចច្រៀងសរសើរតម្កើងព្រះអង្គបានដោយពួកអ្នកដែលបានត뚜ជឿព្រះអង្គរួយហើយដែរខ្ញុំសូមជួននាទីហរមួយចុះពីដំណើនេះលោក John Newton បាននិពន្ធបទចម្រៀងមួយមានចំណងជើងថាព្រះគុណអអស់ចានៅក្នុងវគ្គទី1នៃបទចម្រៀងនេះមានសេចក្តីចែងថាព្រះគុណអអស់ចាជាសັບពីរនោះ ដែលប្រុសមនុស្សយ៉ាងដូចខ្ញុំពីដើមបាត់បងតែត្រង់សង្គ្រោះក៏ខ្វាក់តែត្រង់អបរំបទចម្រៀងនេះដកស្រង់ចេញពីទំនុកកាងលេខ97ខ1បងប្អូនដែលត្រូវជិះអ្នកជឿព្រះអម្ចាស់យេស៊ូគ្រីស្ទរួចហើយពេលច្រៀងបទចម្រៀងនេះចម្រៀងនោះមានន័យខ្លឹមសារយ៉ាងជ្រាលជ្រៅនៅក្នុងចិត្តត្បិតប្រគុណរបស់ព្រះក្នុងព្រះអម្ចាស់យេស៊ូគ្រីស្ទបានប្រោស লোককে ឲ្យរួចពីអព្ភាបពេល ជ្រ جي ៀងចម្រៀងនេះនៅក្នុងព្រលឹងរបស់លោកអ្នកជួបជាមួយនឹងព្រះវិញ្ញាណបូសុតរបស់ព្រះជាម្ចាស់ពេលលោកអ្នកជ្រៀងចម្រៀងនោះមានអត្តន័យខ្លឹមសារយ៉ាងជ្រាលជ្រៅផុសចេញពីក្នុងដួងចិត្តរបស់លោកអ្នកចោះចំពោះអ្នកមិនតន់ជឿដល់ព្រះអម្ចាស់យេស៊ូមានហេតុការណ៍អ្វីកើតឡើងពេលគេជ្រៀងបទចម្រៀងនោះទូបីគេចេះបទចម្រៀងនោះហើយជ្រៀងយ៉ាងរត់ម៉ត់ក៏ដោយចិត្តរបស់គេមិនផិតនៅក្នុងស្ថានភាពនៃបទចម្រៀងនោះទេ បាទលោកអ្នកបង្ខំគេឲ្យជ្រៀងលោកអ្នកកំពុងបង្ខំគេឲ្យពូលពាកភូតភោក្នុងទីសការៈហើយទីណាមានពួកបរិសិទ្ធរបស់ព្រះអមច័យសុគ្រិជួបជុំគ្នាព្រះជាម្ចាស់យាងមកធ្វើជាពរីជាធិបតីនៃការជួបជុំនោះដូច្នេះកន្លែងនោះជាទីសការៈក្នុងមួយរយៈពេលធ្វើការជួបជុំគ្នាលោកអ្នកមិនត្រូវបង្ខំឲ្យអ្នកមិនតនជឿពូលពាកភូតភោក្នុងទីសការៈបែបនេះទេ យន់ដែលបានទទួលក្តីសង្គ្រោះរួចហើយទើបមានសិទ្ធអាចជ្រៀងសរសើរតម្កើងព្រះជាម្ចាស់បានកូពីដំណឹងអង្ការជាពួក107ខ1ដល់ខ2សម្ដែងថាអូសូមអរប្រគុណដល់ព្រះយេហូវ៉ាត្បិតត្រង់ល្អសក្តីសពបរោះនៃត្រង់ថេទេនៅជំនិចគួអោយពួកអ្នកដែលព្រះយេហូវ៉ាបានប្រុសលុះបានថាដូចណេះដែរគឺអស់អ្នកដែលត្រង់បានលុះឲ្យរួយពីកណ្ដាប់ដៃនៃពួកខ្មាំងសត្រូវនោះ ជុនដែលបានទទួលក្តីសង្គ្រោះហើយទើបអាចពូលផុសចេញពីក្នុងឌួងចិត្តថាព្រះទ្រង់មានប្រតិ័យសពបរោះគ្រីបូស័កយល់ខ្លឹមសារនៃពាក្យថាព្រះទ្រង់មានប្រតិ័យសពបរោះអ្នកមិនតន់ជឿព្រះអម្ចាស់យេស៊ូគ្រីស្ទយល់ខ្លឹមសារនៃពាក្យនោះ មិនដល់ជម្រៅឲ្យបានពិតប្រកបទេនៅគ្រាព្រះអម្ច័យយេស៊ូគ្រីស្ទក្រុងរាជ1000ឆ្នាំនៅលើផែនដីស្ថានភាពនៅឋានសួគ៌នៅនៅផែនដីមានការតាក់ទងគ្នាយ៉ាងល្អកល្អឿនជាទីបំផុតហេតុការនោះកើតឡើងផ្ទុយគ្នាស្រឡះពីប្រតិការកើតឡើងក្នុងចម្ពោះ13ពេលសត្វសាហាវពីររូបពូលពាកចាក់ចុចមនុស្សក្នុងโลกឲ្យនោមគ្នាងើបឡើងបះបោទាស់នឹងព្រះនៃឋានសួគ៌ ចំណែកនៅពេលព្រះអមច័យស៊ុគ្រីសជាកូនជៀមនៃព្រះគ្របគ្រងរាជ1000ឆ្នាំសក្តិដីសុខសានសន្តិភាពវិបលរភិបវឌ្ឍនភាពកើតឡើងលើសកលលោកយើងនេះយ៉ាងសុខសាមសានមើលទៅស្ងប់ស្ងាត់ដោយជាសមុទ្រធ្វើពីកៅវិវនៈជំពូក14ខ4ដល់ខ5នោះជាពួកព្រហ្មចារីដែលបានបានបង្ខូចខ្លួននឹងស្រីឡាយគេតាមកូនជៀមទៅគ្រប់កន្លែងដែលទ្រង់យាងទៅទ្រង់បានលួចគេចេញពីពួកមនុស្សលោក ជុកជាផ្លែដំបូងឆ្វាយដាល់ព្រះហើយនឹងកូនជៀមມັນເຄີຍមានសេចក្តីភូតភរនៅក្នុងមាត់គេឡើយត្បិតគេអត់សៅมองនោះជាពួកព្រហ្មចារីដែលមិនបានបង្ខូចខ្លួននឹងសេរីឡើយយើងអាចបកស្រាយឃ្លានេះតាមន័យត្រង់ផងតាមន័យខាងពលឹងវិញ្ញាណផងនៅពេលសកលលោកឆ្លងកាត់គ្រិវេទនីយ៉ាងធំមនុស្សក្នុងលោករងទុក្ខយ៉ាងខ្លាំងអត់មានទុក្ខលម្បាក់ណាប្រៀបផ្ទឹមបាន ពួកបរិសុទ្ធរបស់ប្រជាមេចាស់ជាច្រើនរួមទាំងពួកបរិសុទ្ធ144ពាន់នាក់ត្រូវរស់ឆ្លងកាត់គ្រីវេទនីដល់ធំនោះស្ថានភាពមិនប្រកបដីក្នុងគ្រីសកលលោកឆ្លងកាត់គ្រីវេទនីយ៉ាងធំបណ្ដាលឲ្យមានស្ថានភាពមិនប្រកបដីកើតឡើងដល់ជីវិតមនុស្សលោកគ្រប់រូបបើតាមអត្ថបទនេះពួកបរិសុទ្ធ144ពាន់នាក់មិនរៀបការប្ដីប្រពន្ធទេការរងតុកវេទនីកើតឡើងក្នុងគ្រីវេទនីយ៉ាងធំញ៉ាំងឲ្យលោកទាំងនោះគ្មានចិត្តចង់រៀបការប្ដីប្រពន្ធ តើយេរេមៀមិនបានរៀបការប្រពន្ធដូច្នោះដែរពេលកងទ័ពប្រទេសបាបិលូនឈ្លានពានហើយធ្វើការបំពេចបំលែងទីក្រុងអេរូសាឡឹមព្រះបន្ទូលរបស់ព្រះជាម្ចាស់ពូលពីតាណៃនេះនៅក្នុងកាព្យយេរេមៀចំព ুক 16ខ១និងខ4ថាព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ខ្ញុំទៀតថាមិនត្រូវឲ្យឯងយកប្រពន្ធ ឬបង្កើតកូនប្រុសកូនស្រីនៅទីនេះទេត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលពីតាណាកូនប្រុសកូនស្រីដែលកើតនៅទីនេះហើយពីម្ដាយដែលសម្រាលវាមកនឹងពីឪពុកដែលបង្កើតវានៅស្រុកនេះដូច្នេះថាគេនឹងស្លាប់ដោយលំបាកណាស់អត់មានអ្នកណែយំសោកឡើយក៏នឹងគ្មានអ្នកណាកបខ្មោចគេដែរ គឺគេនឹងបានដូចជាជីនៅដីវិញគេនឹងត្រូវวินិះបងដោយដាវនឹងសេចក្តីអ umn ត់ហើយខ្មោចគេនឹងបានសម្រាប់ជាអាហារដល់សត្វហើរលើអាកាសនិងដល់សត្វព្រៃនៅផែនដីនៅពេលសកលលោកឆ្លងកាត់គ្រីវេទនីយ៉ាងធំព្រះមេចៃយេស៊ូគ្រីមានបន្ទូលពីទុកវេទនីម្ដាយគ្រប់រូបត្រូវទទួលព្រះអង្គមានបន្ទូលថានៅគ្រានោះស្រ្តីណាដែលមានផ្ទៃពោះហើយស្រ្តីណាដែលបំបៅកូននឹងវេទនីណាស់នេះបតាមកាពីម៉ាថាយជំពូក24ខ19 សប្តាហ៍ថ្ងៃពិធីរៀបអភិបិភិយប្រព្រឹត្តទៅស្ទើររៀងរាល់ថ្ងៃជួនកាលភូមិមួយមានរៀបការដល់ទៅ២គូក៏មានដែរ ដែលជាម្ចាស់បង្កប់ឲ្យលោកណូអេត្រូវបង្កើតកូនឲ្យបានច្រើនសម្រាប់រស់នៅលើផែនដីបច្ចុប្បន្នប្រជាពលរដ្ឋសកលលោកមានចំនួនកើនច្រើនបន្ថែមតំនឹងលើផែនដីស្ទើរជ្រុលហួសពេកផងតទៅហើយស្ថិតិប្រជាពលរដ្ឋសកលលោកចេះតែកើនឡើងជាលំដាប់រហូតដល់កັບរបស់មនុស្សលោកឈានមកដល់ទីបញ្ចប់នៅគ្រាសកលលោកតំនូលឆ្លងកាត់គ្រាវេទនីយ៉ាងធំអ្នកដឹកនាំសម័យនោះជំរុញទឹកចិត្តប្រជាពលរដ្ឋឲ្យខិតខំបង្កើនផលមនុស្ស ឯណោ नाया। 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 जा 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 नाया। नाया। ះហ <so> ើយបានជាអំពើអសិលធមផ្នែកកម្មគុណកើតមានឡើងយ៉ាងច្បុចច្បល់ដោយចិះសេះលែងដៃចំណែកពួកបរិសុទ្ធចំនួន144ពលអ្នកមិនចូលរួមក្នុងអំពើបាបរបស់មនុស្សលោកនោះនៅសម័យគិរីវេតនីយ៉ាងធំនោះទេនៅពេលនោះការថ្វាយបង្គំរូបព្រះពិសេសរូបបដិមារបស់ជួនទទឹងព្រះគ្រីក៏ត្រូវគេក្រាបថ្វាយបង្គំទុកជាទីសក្ការៈដែរ តើអ្វីបងគុំរូបព្រះត្រូវຈັດទុកថាជាកិរិយាស ਹਾ យជំនន់ខាងពលឹងវិញ្ញាណគម្ពីរអេស្គីលជំពូក16ចែងពីសេចក្តីជំនុំជម្រះតតោងនឹងការថ្វាយបង្គំរូបព្រះ ពលវត្តុ144,000ណេមិនក្រាបថ្វាយបង្គំរូបៈដេម៉ារបស់ជួនតន្តឹងប្រកฤษដែលគេលើកឡើងធ្វើជាទីសក្ការៈសម្រាប់ក្រាបថ្វាយបង្គំនៅគ្រាសកលលោកឆ្លងកាត់គ្រិវិទនីយ៉ាងធំដូច្នោះឃ្លៀសម្ដែងថានោះជាពួកព្រហ្មចារីដែលមិនបានបង្ខូចខ្លួននឹងស្រីឡើយត្រូវបកស្រាយតាមន័យត្រង់ផងតាមន័យពលឹងវិញ្ញាណផង ទ <tuk> chi ុកជាផ្លែដំងថ្វាយដល់ព្រះហើយនឹងគូនជាមគ្លីននេះបញ្ជាក់បន្ទាមថាពួកបព្វរិសុទ្ធនៅនោះត្រូវជាជនជាតិអ៊ីស្រាអែលកំពីរ៉ូមច្បុគ11ខ15ដល់16សម្ដែងបញ្ជាក់ថាត្បិតបើសិនជាការបោះបង់ចោលគេនោះជាស្ដេចមិត្ត្រៃដល់លោកីយ៍ដូច្នេះនោះតែការទទួលគេនឹងបានជាអ្វីបើមិនមែនជាជីវិតរស់ពីស្លាប់ឡើងវិញបើមិនសៅមកក្តាប់មុនដំងជាបព្វរិសុទ្ធនោះដុំទាំងមូលក៏បព្វរិសុទ្ធហើយបើរឹសបព្វរិសុទ្ធនោះម៉េចក៏បព្វរិសុទ្ធដែរ ពួកបរិសុទ្ធទាំង144,000នាក់ជាសាសអ៊ីស្រាអែលមានទូរនីតិសំខាន់ណាមួយក្នុងរយៈ1,000ឆ្នាំតើនេះមានចែងក្នុងកម្ពីវីអូណាច្បុច19មិនឃើញមានសេចក្តីភូតភរនៅក្នុងຫມວດគេឡើយចំណុចនេះមានន័យថាពួកបរិសុទ្ធទាំងនោះមិនលុះទៅក្នុងពាក្យភូតភររបស់ជនទុតិង្គព្រះគ្រីស្ទព្រះអមច័យយេស៊ូមានបន្ទូលថាពួកបរិសុទ្ធខ្លះចាញ់បោកគេដែរតែចំណែកពួកបរិសុទ្ធ144,000នាក់នោះវិញមិនចាញ់បោកពាក្យបញ្ឆោតរបស់ជនទុតិង្គព្រះគ្រីស្ទ តែបិទគីឥតសៅម៉ងពួកបរិសុទ្ធទាំងនោះមិនទទួលភាពសៅម៉ងមិនមែនដោយសាស្តេចវិទានាកើតឡើងក្នុងក្រីវិទានាយ៉ាងធំនោះទេលោកទាំងនោះបានទទួលភាពឥតសៅម៉ងដោយសាស្តេចសុចិរិតរបស់ប្រព្អមអច្ឆ័យស៊ុគ្រីសក្រូបតណ្ដប់លោកចំណែកយើងទាំងអស់គ្នាក៏ដូចគ្នាដែរខ្ញុំផ្ទាល់មានសិទ្ធិឡើងឋានសួរមិនមែនដោយសារខ្ញុំជាមនុស្សល្អត្បិតខ្ញុំដឹងខ្លួនច្បាស់ណាស់ថាខ្ញុំមិនមែនជាមនុស្សល្អប៉ុន្តែកុំអោយលោកអ្នក ងាកចំោចបែបភ្នែកដូចឡានសម្លឹងចំតែខ្ញុំមិនអ្នកឯងអើយសោះលោកអ្នកក៏មិនមែនជាមនុស្សល្អប្រហែលដែរយាងគ្រប់រូបជាជនមានបាបទទួលសេចក្តីសង្គ្រោះដោយសារព្រគុណរបស់ព្រះជាម្ចាស់តាមរយៈព្រះអម្ចាស់យេស៊ូគ្រីសដោយដោយគ្នា